ឡានគេល្អអញ្ចឹងស្អាតអញ្ចឹងបើប៉ាទីមខុសគឺ80000 ប៉ាដឹងអត់ មិនចឹង តម្លៃឡាន GAC GS8 នេះស៊េរីឆ្នាំ2026នេះហ៎បាទតម្លៃតា36,500ទេបាទ 30000 6500ទេ 6500ទេ បាទអានេះគឺជាតម្លៃពិសេសដែលគេអបអរសាទរដែលឥឡូវនេះគឺមានរោងចក្រដំឡើងរថយន្ត GAC នៅប្រទេសកម្ពុជារបស់យើងបាទ យេពិសេសណាស់ អញ្ចឹងដល់ជិះយើងអត់មានការព្រួយបារម្ភខ្លាចរឿងអត់មានគ្រឿងបំលាស់អត់មានអីគេមានក្រុមហ៊ុនផ្លូវការគេធានាត្រឹមត្រូវបានកូនទិញទេមិនជាទិញទិញទេណា ហើយនេះឡានហ្នឹងប៉ាសួរដូចឆ្ងល់ទៅចុះណែប្រហែលម៉ាស៊ីនកូន អេអានេះម៉ាស៊ីន2ចុចទេបាទស៊ីតិចមែនតើបងពុនផ្លូវក៏តិចហើយប៉ាមើលខាងក្នុងក៏អីគេរហូតដល់3ជួរប៉ាអញ្ចឹងពេលដែលខ្ញុំមានកូនមានអីជាមួយប្រពន្ធរបស់ខ្ញុំគឺខ្ញុំអត់ភ័យរឿងចឹងអៀតទេប៉ាក៏អង្គុយស្រួលទៀត ទៅទុកឲ្យប៉ាមកកន្លែងខាងមុខ បាទហ្នឹងហើយអីប៉ាតាឥឡូវនេះទៅប៉ាឡើងមកហើយនឹងអូនឡើងមកខ្ញុំដប់ប៉ាតេះឡានខ្ញុំមើលជុំវិញទីក្រុងម្ដងមើល សភូតឡានថ្មី បាទមកមកមកជើញជើញចុងមក មកមកអីអី G GAC GA8 GAC ឆ្នាំ2026បាទ ពិសេសណាស់តតតកូនតតតកូន ចូលថ្លៃទេ អឺ ហេមិនដែរប៉ាថ្មីកូន ទៅជាក់ជាក់ណាកូនឲ្យទងសឹបមកម៉ាស៊ីនស្ងាត់ជ្រាប ហេចុះឡានថ្មីឯប៉ាមានស្អីទៀត អើយណែប៉ាសួរកូនឯង បាទបាទ ណែណែណែខាងក្រោយយើងអាចដាក់អីវ៉ាន់បានទៀតកូនណែ ខាងក្រោយដែរបានបានទៀតហើយយើងអាចកាច់កៅអីមកជាកៅអី3ជួរក៏បានយើងចង់កាច់វាចុះក្រោមដើម្បីដាក់អីវ៉ាន់ឲ្យច្រើនក៏បានដែរប៉ា អូហ្នឹងហើយ អញ្ចឹងណា ពិសេសមែនតើ បាទ GAC GS8 ខ្ញុំស្រឡាញ់អញ្ចឹងគឺតលាយជាប្រភេទ SUV ខ្ពស់យកទៅខែទៅអីស្រួលអញ្ចឹងណាប៉ា ហ្នឹងកូនហ្នឹងហើយ នៅចិត្តផ្ទះបងនោះទេហើយមកតាមបងនៅផ្លូវលើនេះទៀត ខ្ញុំជិះកាត់ហ្នឹងណាឃើញមួយឯងរៀងឈូឆក៏ចុះមកសួរទៅព្រោះដោយសារអញ្ចឹងខ្ញុំឃើញឡានមួយឯងនឹងស្អាត អាយ៉ា ចង់មកសួរហ្នឹងណាបងថាមួយឯងទិញតម្លៃប៉ុន្មានហើយវាទំនើបអីខ្លះចឹងណា អូតែមិនទិញហ្នឹងបានដប់ប៉ាដើរលេងនេះ ដុបមកដុបដល់ទាំងធរៀនមកទៀត ណែឡានបងនេះឡាន GAC GS8 ស៊េរីឆ្នាំ2026អានេះគឺតម្លៃប៉ុន្មានដែរ រៀងថ្លៃដងបងឯង អត់ថ្លៃទេតម្លៃតែ36,500ដុល្លារទេ អូធូរថ្លៃម៉ា SUV 7កៅអីខ្នាតធំជិះទៅ comfort ល្អហើយអូនគិតមើលតម្លៃតែ36,500ទេនេះគឺជាតម្លៃថ្មីដែលគេអបអរសាទរការបើកដំណើរការរោងចក្រ GAC នៅប្រទេសកម្ពុជារបស់យើង អូអញ្ចឹងបើកដំណើរការរោងចក្រថ្មីនៅប្រទេសកម្ពុជា ហ្នឹងហើយ បងនេះទៅមកគ្រួសារមកគ្រួសារអីអូល្ តែ មម បីជួរ បងចា ហើយម៉ាស៊ីនហ្នឹងគឺបំពាក់ម៉ាស៊ីន2.0ណា ចា GDI ហើយប្រើជួបូឆាចអញ្ចឹងគឺស្ទុះខ្លាំងហើយសំចៃស៊ីប្រេងតិចទេអូន អូយតម្លៃល្អហើយចំណេញទៀតបងចាំខ្ញុំទិញជិះមួយដែរ ហ្នឹងហើយហើយរថយន្តនេះអូនណាបំពាក់ដោយកាមេរ៉ា540កម្រិត HD មើលឃើញដល់បាតរថយន្ត ចា ហ្នឹងហើយហើយក៏មានគេហៅថា digital video record ទៀតអញ្ចឹងយើងទិញឡាននេះមិនបាច់ទៅបំពាក់អីកាមេរ៉ា record សុវត្ថិភាពអីថែមមាននៅក្នុងហ្នឹងហ្មង ចំណេញហ្មង ហ្នឹងហើយហើយអនឡាញឃើញគូតក្រោយហ៎ ចា ធំទលាយហើយបិទបើកអូតូ ចា តាមរយៈការចាប់សញ្ញាពី sensor និង smart key មក អូ ហើយអនឡាញចង់ទិញរថយន្ត GAC អនឡាញទិញពីក្រុមហ៊ុន GAC ចា នឹងមាន បង ការធានាផ្ទាល់ពីរោងចក្រ GAC បាទរហូតដល់5ឆ្នាំឬក៏5ដល់10ម៉ឺនគីឡូម៉ែត្រណាអញ្ចឹងណា ចា ទិញពីក្រុមហ៊ុនគឺយើងមានជីទៅទំនុកចិត្តអញ្ចឹងបាទហើយមានសេវាកម្មថែទាំក្រោយពេលយើងទិញអីបានល្អហ្នឹងហើយតែមិនវិញឡើងសាកឡានបងតិចទៅ មែនតើ មក បង មកប្រជុំ ដូច ណែមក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  ចាបង សាកសាកតែក្មួយសាក ចា